bạn số đây là cóគ្នាvà chụpគ្នាសារទីថ្មីនៅក្នុងវីដេអូបន្ទាប់តាក់ទងជាមួយមេរៀនទី4របស់យើងចឹងក្នុងមេរៀនទី4របស់យើងគ្រូបន្ថែមឲ្យជាមួយនឹង subtotal ដោយការប្រើប្រាស់ជាមួយនឹង roles up អូខេអញ្ចឹងអ្នកទាំងអស់គ្នាមុននឹងចូលដល់មេរៀនលោកគ្រូចង់អ្នកទាំងអស់គ្នា check មើលតាក់ទងទៅជាមួយនឹងអឺការប្រើប្រាស់ជាមួយ query សាមញ្ញរបស់យើងធម្មតាមានន័យថានៅក្នុងតារាងរបស់យើងនេះលោកគ្រូមាន តារាងមួយដែលនិយាយអំពី category មាន sub category មាន product មាន quantity អូខេបន្តមកទៀតលោកគ្រូចាប់ផ្ដើមធ្វើការសាំទៅលើ quantity របស់វាមានន័យថាចំនួនអូខេ ask quantity from inventory នេះជា table មួយគឺជាមួយ inventory ហើយលោកគ្រូ group by វាទៅតាមcategory និង sub category អូខេអញ្ចឹងជាលទ្ធផលរបស់យើងវានឹងបានចេញមកជារូបរាងបែបនេះមានន័យថាយើងបាន furniture chair ស្មើប្រមាណ furniture desk ស្មើប្រមាណ paper copy ប្រមាណ paper notebook ប្រមាណអញ្ចឹងជាធម្មតាអ្នកនរគ្នាឃើញកន្លែង category របស់យើងគឺវាមាន2ដូចគ្នាឧទាហរណ៍ដូចជា furniture ហើយនឹង paper នេះគឺមាន2ដូចគ្នាបាទប៉ុន្តែវាខុសគ្នាតែនៅត្រង់ចំណុច sub category ប៉ុន្តែឥឡូវបើថាលោកគ្រូចង់បូកគាត់ថា furniture ជា total របស់វាមានប្រមាណ paper ជា quantity នៅពេលដែលយើងបូកចូលគ្នាសរុបទៅប្រមាណអញ្ចឹងដើម្បីអាចឲ្យយើងទទួលបាននៅលទ្ធផលបែបនោះយើងត្រូវប្រើជាមួយនឹង keyword មួយគឺ rolls up មានន័យថាយើងបូកនៅអ្វីដែលជាចំណុចដូចគ្នាហើយយើងសាំវាទៅជា subtotal មួយអញ្ចឹងជា code របស់យើងគាត់ថានៅកន្លែងនេះលោកគ្រូប្រើ select category សាំអីចឹងដែរ group by នេះនៅកន្លែងនេះអញ្ចឹងយើងថែម keyword មួយគឺ keyword rolls up អូខេអញ្ចឹងនៅពេលដែលលោកគ្រូថែម keyword rolls up លោកគ្រូចង់ rolls up ទៅលើគេ category និង sub category អញ្ចឹងជាលទ្ធផលរបស់យើងនឹងបានអញ្ចឹង furniture ហើយនឹង desk មិញរបស់យើងមានប្រហែលមាន9មាន5ហើយ desk មាន9នេះកន្លែង furniture វិញអញ្ចឹងនៅពេលដែលលោកគ្រូ sum up ទៅលើចំណុចអីគេcategory កន្លែង quantity ដែលយើង sum ចេញមកអញ្ចឹង total យើងស្មើ9ដូចគ្នាតើតើជាមួយនឹង paper ឧទាហរណ៍ថា paper យើងមាន7អូខេតើតើជាមួយនឹង notebook យើងមានប្រហែល4អញ្ចឹងបូកចូលគ្នាស្មើនឹង10 11របស់យើងនឹងបាទអញ្ចឹងយើងចុងក្រោយយើងបាន total សរុបមានន័យថាណាល់នេះ total មានន័យថាយើងសាំវាជា category សរុបចូលគ្នាទៅគឺស្មើនឹង20 quantity អូខេនេះជាចំណុចទី1តាក់ទងទៅជាមួយនឹងការប្រើប្រាស់ rows up ចំណុចទី2គឺយើងនិយាយតាក់ទងជាមួយនឹង keyword cube បាទគឺសម្រាប់ឲ្យយើងធ្វើការកណនានៅ multiple dimension អូខេអញ្ចឹងជាមួយនឹង keyword rows up យើងអាចធ្វើការប្រើប្រាស់នៅ grouping function ដើម្បីកំណត់ថាអូខេ row មួយណាដែលយើងអាចធ្វើជា subtotal វាបានអញ្ចឹងសម្រាប់ keyword cube វិញមានន័យថាយើងចង់បញ្ជាក់ថាអូខេតាក់ទងទៅជាមួយនឹងវិធីសាស្ត្រនៅក្នុងការស្វែងរកនៅ data របស់យើងហ្នឹងគឺយើងអាចសំដូចគ្នាប៉ុន្តែជាទម្រង់គេមានន័យថាយើងប្រើ cube ដើម្បីកណនាតាក់ទងជាមួយនឹងmultiple dimension ចំនួនវិញអូខេអញ្ចឹងជាឧទាហរណ៍បាទអញ្ចឹងជាឧទាហរណ៍ថាលោកគ្រូមានជាទម្រង់អញ្ចឹងហើយយើងអាចកណនាជាមួយនឹង total និង grand មកវិញអញ្ចឹងជាចម្លើយរបស់យើងអាចសរសេរជាទម្រង់បែបនេះបាទអូខេសាមអីចឹងទៅហើយយើងប្រើ keyword នេះ group by ដូចនេះតែយើងប្រើ keyword scoop វិញដើម្បីផ្ដាច់ multiple របស់វានឹងចេញអញ្ចឹងលោកគ្រូនឹងលម្អិតឲ្យជាឧទាហរណ៍ជាក់ស្ដែងនៅពេលដែលយើងអូខេចំណុចទី6គឺជាចំណុចសំខាន់ដែលលោកគ្រូទី5តើតើជាមួយនឹង Crosstab layout នេះជាចំណុចមួយបានន័យថាអ្នកទាំងអស់គ្នាមើលឧទាហរណ៍ជាចំណុចមួយដែលយើងត្រូវប្រើវាទៅជាមួយនឹង SQL Pivot អញ្ចឹងថាតើ Crosstab ដែលយើងប្រើជាមួយនឹង SQL Pivot ហ្នឹងវាមានអត្ថប្រយោជន៍ស្អីគេអូខេអញ្ចឹងជាមួយនឹង Crosstab បែបនេះឧទាហរណ៍ថាលោកគ្រូមានទិន្នន័យបែបនេះលោកគ្រូមានទិន្នន័យមាន NY មាន VT អញ្ចឹងលោកគ្រូនៅក្នុង channel របស់លោកគ្រូមាន internet មាន retail មាន internet អូខេហើយលោកគ្រូអាចរក total sale total amount អញ្ចឹងជានេះជាលទ្ធផលដែលយើងបានចេញពីនេះ sale sum អូខេអញ្ចឹងនៅពេលដែលយើងសរសេរដោយប្រើប្រាស់ keyword របស់យើងបែបហ្នឹងមកអញ្ចឹងជាលទ្ធផលឧទាហរណ៍ថានេះយើងគោល total ថាយើងមិញយើងសាំទៅលើ total amount របស់យើងឧទាហរណ៍បាទអញ្ចឹងយើងបាននៅចំនួនរបស់វាអញ្ចឹងនៅពេលដែលយើងប្រើប្រាស់លោកគ្រូអត់ចាំបានអញ្ចឹងទេមានន័យថាអានេះជា NV ហើយនឹង NY និង VT បាទនៅពេលដែលយើងប្រើ NY និង VT ចេញមកយើង
select ទៅណីមិនថាយើងបាន table ប៉ុណ្ណឹងប៉ុន្តែជាក់ស្ដែងមែនទែននៅក្នុង table របស់យើងពេលដែលយើងប្រើ pivot យើងត្រូវការទាញមិនថាយើងយកអា row ទិន្នន័យរបស់យើងឲ្យคล้ายទៅជា column ជំនួសឲ្យអា column ដែលរបស់វាមានស្រាប់អញ្ចឹងដូចនៅក្នុងករណីនេះយើងមាន ny ហើយនឹងយើងមាន vt ប៉ុន្តែកន្លែង channel របស់យើងមានប៉ុន្មានយើងមាន internet យើងមាន retail internet retail អញ្ចឹងមកដល់កន្លែងនេះលោកគ្រូចង់ដឹងថាអូខេអញ្ចឹងតើ ny និង vt ដែលយើងselect ចេញមកហ្នឹងសម្រាប់ internet បាទអញ្ចឹងយើងមើលនេះ internet យើងមានគឺមាន2អញ្ចឹងប្រភេទ state របស់វាគឺមាន ny និង vt ដូចគ្នា retail មួយនេះគឺមាន ny និង retail vt ដូចគ្នាអញ្ចឹងជាលទ្ធផលដែលយើងចង់បានគឺយើងចង់បាន ny ទៅជាជួរផ្ដេកវិញទៅជា column វិញអញ្ចឹងយើងយក ny និង vt ធ្វើជា column អញ្ចឹងសម្រាប់ internet ហើយនឹង retail គឺយើងនៅតែមួយ row ទេមិនថាយើងលែងចេញជា2 row ចេះទៀតហើយមិនថាយើងកាត់បន្ថយវានៅតែ1 row ប៉ុន្តែយើងយកអា ny និង vt នេះធ្វើជា column អញ្ចឹងយើងអាចទៅសេមកបាទ internet 750និង2ហើយនឹង vt របស់វា750សម្រាប់ vt របស់វាគឺ770ហើយនឹង250ដល់ពេលសម្រាប់ retail គឺមាន410គឺនឹងហើយនឹង9គុតនេះ410និង9អញ្ចឹងដើម្បីអាចធ្វើបែបនឹងបានអ្នកនរគ្នាអាច select បែបបាទយើង select state យើង select channel យើង select state select cell amount ពី summary cell summary ប៉ុន្តែនៅពេលដែលយើង pivot ទៅលើគេ cell amount for state in ny និង vt អញ្ចឹង state របស់យើងគឺអាមួយនេះបាទ state របស់យើងគឺអាមួយនេះបាទយើងយក state ny ធ្វើជាអីគេយើងយក state ny ទៅជា as pivot query នេះវិញបានន័យថាយើង pivot ទៅលើ sum amount ដែលយើងបានធ្វើការ sum នេះ cell amount របស់យើងសម្រាប់អីគេ pivot សម្រាប់អីគេសម្រាប់ទៅឲ្យstate សម្រាប់ state មានថា state ទាំងឡាយណាដែលជា ny និង vt អញ្ចឹងយើងនឹងទទួលបានតម្លៃមួយគឺរៀងបែបនេះបាទរៀងបែបនេះបាទអញ្ចឹងយើងនៅរក្សា channel បាទយើងនៅរក្សា channel ហើយនឹងអីគេ ny ហើយនឹង vt របស់យើងយកមកធ្វើជាជួរដីវិញដោយសារតែយើងប្រើ pivot ទៅលើ sum amount ទៅលើអីគេ in ny និង vt ចំណុចវិញអូខេនេះជាចំណុចសំខាន់មួយតាក់ទងជាមួយនឹងការប្រើប្រាស់ Crosstab អញ្ចឹងជាឧទាហរណ៍អ្នកនរគ្នាអាចគិតទៅលើទម្រង់ឧទាហរណ៍នេះមួយបើលោកគ្រូមាន ny បែបហ្នឹងហើយលោកគ្រូចង់បាន channel ny និង vt ចេញជារៀងបែបនេះតើយើងត្រូវទៅសេវារបៀបម៉េចបាទអញ្ចឹងអ្នកនរគ្នាសាកគិតឧទាហរណ៍មួយហ្នឹងយើងជួបគ្នានៅក្នុងវីដេអូបន្ទាប់ទៀតបាទសូមអរគុណជួបគ្នានៅវីដេអូបន្ទាប់មេរៀនក្រោយបាទអរគុណអ្នកនរគ្នា